ជំរាបសួរសូមស្វាគមន៍កាន់ Channel YouTube របស់ខ្ញុំថានេះជាវីដេអូថ្មីមួយទៀតហើយនឹងមកហាន់បងប្អូនទាំងអស់គ្នាអំពីរបៀបភ្ជាប់កម្រងដូរលុយប្រចាំខែរបស់ Seatel គឺយើងភ្ជាប់4ឡាយយើងទិញអ៊ីនធឺណិតបានរហូតដល់25 GB ហើយយើងលេងបាន30ថ្ងៃពេញយើងអាចធ្វើការ call ក្នុងពេលបានរហូតដល់2500នាទីហើយយើងអាចធ្វើការផ្ញើសារក្នុងពេលបានរហូតដល់2500សារផងដែរឥឡូវនេះយើងចូលទៅធ្វើការនឹងបងប្អូនទាំងអស់គ្នាអំពីរបៀបភ្ជាប់កម្រងដូរលុយថ្មីរបស់ Seatel 4ឡាយទាំងអស់គ្នារបៀបភ្ជាប់គឺយើងចុចទៅកាន់លេខ1481ផ្កាយ994ផ្កាយបន្ទាប់មកចុចជូននោះយើងបានភ្ជាប់កម្រងដូរលុយប្រចាំខែរបស់ Seatel 4ឡាយដោយជោគជ័យគឺ4ឡាយយើងទិញអ៊ីនធឺណិតបាន 25GB ហើយយើងលេងបាន30ថ្ងៃពេញហើយមួយទៀតរបៀបឆែកមើលចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបាននិងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងគឺយើងអាចធ្វើការឆែកឃើញដោយយើងចុចទៅកាន់លេខផ្កាយ1201ត្រង់ជ្រុងបន្ទាប់មកចុចជូនទៅនោះយើងនឹងឃើញចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបាននិងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងហើយហើយមួយទៀតរបៀបឆែកមើលលេខទូរស័ព្ទខ្លួនឯងនៅក្នុងប្រព័ន្ធ Seatel ហ្នឹងហើយនឹងរបៀបឆែកមើលឈ្មោះរបស់យើងនៅក្នុងប្រព័ន្ធ Seatel ហ្នឹងគឺយើងអាចធ្វើការឆែកឃើញដោយយើងចុចទៅកាន់លេខផ្កាយ1202ត្រង់ជ្រុងបន្ទាប់មកចុចជូនទៅនោះយើងនឹងឃើញលេខទូរស័ព្ទខ្លួនឯងនៅក្នុងប្រព័ន្ធ Seatel ហ្នឹងហើយហើយនឹងឈ្មោះរបស់យើងនៅក្នុង SIM card ប្រព័ន្ធ Seatel ហ្នឹងផងដែរហើយមួយទៀតរបៀបផ្ដាច់ Seatel ចង់ធ្វើការផ្ដាច់កម្រងដូរលុយ4ដុល្លារហ្នឹងវិញគឺយើងអាចធ្វើការផ្ដាច់បានដោយយើងចុចទៅកាន់លេខផ្កាយ1200ត្រង់ជ្រុងបន្ទាប់មកយើងចុចជូនទៅហើយយើងធ្វើតាមការណែនាំរបស់ក្រុមហ៊ុននោះយើងបានផ្ដាច់កម្រងដូរលុយ4ដុល្លាររបស់យើងដោយជោគជ័យហើយហើយមួយទៀតរបៀប call ទៅកាន់សហការីក្រុមហ៊ុន Seatel គឺយើងអាចធ្វើការ call តាមលេខ1204បន្ទាប់មកចុចជូនទៅនោះយើងបានជួបនៅសហការីរបស់ Seatel ហើយអញ្ចឹងវីដេអូនេះការបង្ហាញពីរបៀបភ្ជាប់កម្រងដូរលុយប្រចាំខែថ្មីរបស់ Seatel 4ឡាយយើងទិញអ៊ីនធឺណិតបាន 25GB យើងលេងបានមួយខែពេញគឺសូមចាប់ត្រឹមនេះសូមអ្នកទាំងអស់គ្នាជួយចុចឲ្យ Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ។